មានបុរសម្នាក់បានប្រាប់ប៉ូលីសថាគាត់បានត្រឡប់មកពីផាធីវិញហើយឃើញប្រពន្ធរបស់គាត់ស្លាប់នាងមានកំភ្លើងហើយនាងបាញ់វាដោយខ្លួនឯងប៉ូលីសដឹងថាគាត់បានកុហកហើយអ្វីស្រង់កំភ្លើងនៅជាប់ចង្កេះរបស់គាត់កុំភ្លេច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗផងណា